សូមជូនរឿងសម្លពីភីមានបរោះពីរនាក់ជាសម្លាញ់នឹងគ្នាបានឃ្វាលគោជាមួយគ្នាចៃដន្យក៏ចាប់បានទន្សាយមួយហើយក៏នាំគ្នាដេញគោទៅរកកន្លែងមិត្តបឹងដើម្បីធ្វើម្ហូបបរោះម្នាក់បានសួរទៅកាន់បរោះនោះថាតើសាច់ទន្សាយធ្វើអីឆ្ងាញ់ណោះបរោះម្នាក់ក៏ឆ្លើយថាសម្លពីភាឆ្ងាញ់ណាស់បរោះម្នាក់នោះក៏ឆ្ងល់សួរថាតើសម្លពីភាយ៉ាងម៉េចទៅបរោះនោះក៏ឆ្លើយថាសម្លពីភាគឺសម្លដាក់អាចនឹងណាគឺដាក់អាចខ្ចីរបស់វានឹងគឺអាចទន្សាយនឹងឯងដើម្បីយកមុខស្លធ្វើជាពីភាគឺមានរសជាតិឆ្ងាញ់ណាស់បរោះនោះឆ្លើយថាខ្ញុំមិនហូបទេបរោះនោះគឺថាបានសាច់ទន្សាយនឹងបានហូបយ៉ាងឆ្ងាញ់តែបែរជាស្លដាក់អាចទៅវិញបរោះនោះថាខ្ញុំអត់ហូបទេនៅពេលដែលហូបបរោះនោះក៏ហូបបាយជាមួយនឹងអំបិលបរោះដែលហូបសម្លពីភាក៏ហូបតែម្នាក់ឯងក្រោយពីបរោះនោះហូបបាយមួយអំបិលហើយក៏ចុះទៅផឹកទឹកមុននៅពេលផឹកហើយបរោះនោះក៏ជូអាចទៅក្នុងមិត្តបឹងនោះរួចក៏ដើរជូអាចដាក់មិត្តបឹងហើយក៏ដើរចាក់ចែងមកបន្ទាប់មកទៀតបរោះដែលហូបបាយជាមួយវិភាឆ្អែតបាយក្រោយក៏ចុះទៅផឹកទឹកក៏ឃើញអាចនៅនឹងមិត្តបឹងក៏ឆ្លោះគ្នាក៏ស្ដីថាឲ្យបរោះដែលចុះផឹកទឹកមុននឹងថាម៉េចក៏ឯងធ្វើអញ្ចឹងបរោះដែលចុះផឹកទឹកមុនដែលហូបបាយជាមួយអំបិលមិនចេះហូបពីភានោះក៏ឆ្លើយថាម៉េចមានរឿងអីម៉េចក៏ឯងជួអាចដាក់មិត្តស្រះអញ្ចឹងបានថាអានឹងពីភាតាកែឯងជួយចិត្តពីភាណាស់ហើយផឹកទៅនឹងទឹកពីភាតាមិនអាចណាបរោះនោះទល់យោបល់ក៏និយាយលេងចាញ់ក៏មិននឹងធ្វើម៉េចបានត្រឹមតែខឹងហើយឆ្លោះគ្នាហើយក៏ដើរចាញ់រៀងខ្លួនរឿងនឹងក៏ចប់តែប៉ុណ្ណឹងសូមអរគុណ